មនឹងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទវិជ្ជរិនទាំងអស់គ្នាជាទីមេត្រីនៅពេលនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទេសភាពនៃការអភិវឌ្ឍប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នទីតាំងដែលខ្ញុំកំពុងបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាគឺស្ថិតនៅក្នុងឃុំរហ័សទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យដែលខ្ញុំបញ្ជាដ្រូនចាប់ពីផ្លូវដែលចូលទៅខាងភូមិអូនអង្គរខ្ញុំនឹងបង្ហាញទស្សនវិជ្ជានៅទីតាំងនេះនៅពី3ភូមិហើយណាបងប្អូននៅខាងឃុំរហ័សទឹកនេះដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទស្សនវិជ្ជានាពេលបច្ចុប្បន្នហើយបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយគាំទ្រចុច Subscribe និងរូបកណ្ដឹងអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតជារៀងរាល់ថ្ងៃផងដែរបាទឥឡូវនេះយើងទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទក៏សូមឲ្យទៅដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសលួសនៅពាក្យសម្ដីណាមួយក៏សូមអភ័យទោសដល់បងប្អូនពីចម្ងាយផងដែរឥឡូវនេះខ្ញុំបញ្ជាដ្រូនមកដល់លើទឹកដីភូមិថ្នល់បត់ឃុំរហ័សទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យហើយខ្ញុំនឹងបញ្ជាដ្រូនចាប់ផ្ដើមយកទស្សនវិជ្ជានៅមួយជួរនេះចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅខាងឃុំរហ័សទឹកនាពេលបច្ចុប្បន្នឡានដែលធ្វើដំណើរមកគឺភាគច្រើនមកពីខាងលវីខាងបវលខាងអីហ្នឹងបងប្អូនផ្លូវនេះគឺផ្លូវលេខ160ដដែលទេខ្ញុំបានបង្ហាញទស្សនវិជ្ជានៅខាងឃុំព្រៃខ្ពស់ដូចជាខាងឃុំលវីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនានៅវីដេអូមុនហ្នឹងឥឡូវនេះខ្ញុំបានបង្ហាញអំពីទស្សនវិជ្ជានៅខាងឃុំរហ័សទឹកវិញម្ដងឲ្យបងប្អូនបានទស្សនាអំពីទស្សនវិជ្ជានៅទីតាំងនេះនាពេលបច្ចុប្បន្នឥឡូវយើងធ្វើដំណើរចេញពីផ្លូវជាលេខ5មកទិសខាងលិចមកឃុំខាងឃុំរហ័សទឹកហ្នឹងគឺយើងឃើញមានវងមូលតូចមួយបងប្អូននេះខាងត្រង់វងមូលរហ័សទឹកទីតាំងនេះដើម្បីយើងបត់ទៅខាងឆ្វេងទៅខាងឆ្វេងទៅខាងស្ដាំបងប្អូនទៅខាងស្ដាំគឺទៅខាងភូមិពោពីដើមបើយើងទៅត្រង់ទៅហ្នឹងទៅខាងភូមិចកភូមិក្រមល់ទៅខាងឃុំលវាឃុំអីហ្នឹងឃុំសឿអីហ្នឹងឥឡូវខ្ញុំជាដ្រូននេះឆ្ពោះទៅខាងទិសខាងហ្នឹងឯងបងប្អូនឆ្ពោះទៅត្រង់ប៉ុន្តែខ្ញុំបត់ទៅខាងភូមិក្រមល់ដើម្បីបង្ហាញអំពីទស្សនវិជ្ជាទីតាំងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅខាងភូមិក្រមល់ឃុំរហ័សទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាផងដែរហើយយើងក៏លេចមើលខាងស្ដាំដៃហ្នឹងដែលមានរូបមីក្រូរូបអីហ្នឹងគឺនៅខាងវត្តប៉ោយចាដែលស្ថិតនៅក្នុងឃុំរហ័សទឹកនេះបងប្អូនឥឡូវខ្ញុំជាដ្រូនមកដល់សាលាបឋមសិក្សារហ័សទឹកហើយនេះគឺសាលាបឋមសិក្សារហ័សទឹកទៅខាងមុខគឺអនុវិទ្យាល័យតែខ្ញុំអត់តន់ជាដ្រូនទៅដល់អនុវិទ្យាល័យទេគឺខ្ញុំជាដ្រូនបត់នៅបត់មកខាងស្ដាំនេះបងប្អូនមានផ្លូវចូលផ្លូវលំចូលមួយហ្នឹងគេហៅភូមិក្រមល់ឃុំរហ័សទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនឹងដដែលទេបងប្អូនឥឡូវខ្ញុំជាដ្រូនបត់ចូលទៅចាប់ដិតទៅទស្សនវិជ្ជានៅខាងភូមិក្រមល់ចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយឥឡូវនេះខ្ញុំជាដ្រូនបត់ទៅទិសខាងលិចបងប្អូនហើយខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជានៅខាងភូមិខ្ទមជ្រុំជាមួយនឹងវីដេអូនេះតែមួយតែម្ដងក្នុងវីដេអូនេះខ្ញុំចាប់រហូតដល់បាន3ភូមិគឺខាងភូមិថ្នល់បត់ភូមិក្រមល់និងភូមិខ្ទមជ្រុំឥឡូវផ្លូវនេះយើងអាចធ្វើដំណើរទៅដល់ទីតាំងដែលខ្ញុំបង្ហាញវីដេអូនៅបង់ត្រីខាងលិចភូមិក្រមល់បងប្អូនយើងធ្វើដំណើរតាមនេះឯងទៅត្រង់រហូតទៅដល់មានផ្លូវបំបែកទៅត្រង់នោះគឺមានវាលស្រែទៅធំល្វឹងល្វើយហើយមានចំណងមួយគឺកន្លែងគេបង់ត្រីហ្នឹងដែលខ្ញុំបានបង្ហាញនៅវីដេអូមុនហ្នឹងឥឡូវនេះខ្ញុំបង្ហាញអំពីទស្សនវិជ្ជាពីលើអាកាសនៅទីតាំងនេះនៅចុងឆ្នាំ2022ចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនានៅខាងឃុំរហ័សទឹកនេះខ្ញុំជាដ្រូនមកដល់ស្ទឹងហើយបងប្អូនស្ទឹងរហ័សទឹកនាពេលបច្ចុប្បន្ននេះយើងធ្វើដំណើរទៅត្រង់ហ្នឹងគឺទៅបង់កន្លែងបង់ត្រីបងប្អូនយើងបាត់ស្ដាំមកខាងនេះមកគឺមានផ្លូវលំ
មួយរហូតដល់កន្លែងទីតាំងបងត្រៃតែម្ដងឥឡូវនេះខ្ញុំជាដ្រូនរហូតដល់ចុងហើយណាបងប្អូនចុងខ្ញុំនឹងបកវិញចាប់ផ្ដើមយកទស្សនវិជ្ជានៅខាងភូមិក្រមត់ក៏ដូចជាខាងភូមិខ្ទមជ្រុំជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាហើយវីដេអូនេះមានរយៈពេលរហូតដល់ទៅ14នាទីបានអញ្ចឹងទើបតែបាន5នាទីទេបាទឥឡូវខ្ញុំបន្តដំណើរដ្រូនឆ្ពោះទៅមុខទៀតដើម្បីចាប់ផ្ដើមយកទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបងប្អូនដែលចូលទស្សនាវីដេអូនេះហើយបាទសូមជួយបាទចែករំលែកឬក៏ប្រាប់តគ្នាមកថា Channel YouTube ខ្ញុំបាទឈ្មោះវិជ្ជរិនទេសភាពស្រុកខ្ញុំហ្នឹងបាទវា error អញ្ចឹងខ្ញុំក៏បង្កើតនៅ Channel YouTube ថ្មីគឺវិជ្ជរិន Cambodia វិញម្ដងដើម្បីបង្ហាញអំពីទស្សនវិជ្ជាចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទេសភាពប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នដោយសារបងប្អូនបាទភាគច្រើនគឺរស់នៅឯនេះសមុទ្របាទក៏តាមដាននៅ Channel YouTube ខ្ញុំបាទដែលមានទេសភាពប្រទេសកម្ពុជាយើងក៏ចង់ទស្សនាពីលើអាកាសឬក៏ពីសកម្មភាពផ្សេងៗនៅប្រទេសកម្ពុជាយើងអាចចូលមកទស្សនាបាទនៅ Channel YouTube ខ្ញុំបាទវិជ្ជរិនជា Channel ថ្មីនេះបងប្អូនគឺឈ្មោះថាវិជ្ជរិន Cambodia នេះបាទអញ្ចឹងបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចែករំលែកឬក៏ប្រាប់តគ្នាផងបាទថា Channel YouTube ខ្ញុំបាទឈ្មោះវិជ្ជរិនទេសភាពស្រុកខ្ញុំនោះ error ហើយលោកគាត់បង្កើត Channel ថ្មីអញ្ចឹងអាចចូលមកទស្សនាទស្សនវិជ្ជាថ្មីនៅក្នុង Channel បាទវិជ្ជរិន Cambodia នេះវិញម្ដងបាទឥឡូវនេះខ្ញុំថយដ្រូនមកក្រោយវិញហើយដោយសារទៅដល់ទៅមុខទៀតគឺអត់មានផ្ទះទេហើយយើងក៏លេចមើលទស្សនវិជ្ជាវាស្រែគឺពីមុនសើទឹកបងប្អូនតែឥឡូវនៅចុងខែ12នេះហើយបងប្អូនអត់ទាន់មានទឹកស្រកកន្លែងខ្លះធ្វើស្រែបានកន្លែងខ្លះក៏អត់ដែរបងប្អូនដោយសារទឹកនៅច្រើនបាទឥឡូវនេះខ្ញុំជាដ្រូនបកវិញខ្ញុំនឹងចាប់ផ្ដើមយកទស្សនវិជ្ជានៅខាងបាទភូមិខ្ទមជ្រុំជាបន្តទៀតបង្ហាញអំពីទស្សនវិជ្ជានៅទីតាំងភូមិខ្ទមជ្រុំចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរឥឡូវខ្ញុំបង្ហាញអំពីទស្សនវិជ្ជាផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅមួយជួរមាត់ស្ទឹងបាទមាត់ស្ទឹងរហាត់ទឹកហ្នឹងបាទទីតាំងនេះពីមុនទឹកលិចបងប្អូនទឹកលិចសឹងថាមើលឃើញតែផ្ទះទេបងប្អូនដោយសារទឹកចំនួនជន់លិចនៅបាទខែ8ខែ9ខែ10ហ្នឹងបាទគឺលិចខ្លាំងមែនទែនទីតាំងនេះដោយសារទឹកបាទផ្ទះជាប់នឹងស្ទឹងបាទទឹកស្ទឹងអញ្ចឹងវាលិចខ្លាំងបាទឥឡូវខ្ញុំបង្ហាញអំពីទស្សនវិជ្ជានៅដល់ទៅដល់ភូមិខ្ទមជ្រុំហើយបងប្អូននឹងបានទស្សនាអំពីទស្សនវិជ្ជានៅទីតាំងនេះចែកអំពីទស្សនវិជ្ជានាពេលបច្ចុប្បន្នបាទហើយនេះទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្ននៅចុងឆ្នាំ2022ជាពិសេសបងប្អូនដែលរស់នៅឯនេះសមុទ្រដែលមិនបានមកលេងប្រទេសកម្ពុជាឬក៏បានមកហើយក៏មិនដែលបានមកដល់ទីតាំងនេះបាទហើយបងប្អូនដែលនៅនេះសមុទ្រនោះដែលមានបងប្អូនរស់នៅឯប្រទេសកម្ពុជាបងប្អូនអាចទស្សនាទីតាំងនេះបាទថាតើមានដូចថាបងប្អូនរបស់លោកអ្នកដែលរស់នៅទីតាំងនេះគឺឃើញបងប្អូនបាទដោយសារមានផ្ទះច្រើនអញ្ចឹងផ្ទះបងប្អូនដែលរស់នៅស្រុកខ្មែរនោះlàទីតាំងផ្ទះមួយណាបងប្អូនអាចមើលឃើញបានទោះបីមិនបានឃើញនៅខាងក្នុងផ្ទះឬក៏បាននៅខាងតំបន់ជុំវិញផ្ទះនោះក៏អាចឃើញដំបូលផ្ទះដែរបងប្អូនបាទដោយសារខ្ញុំថតដ្រូនពីលើអាកាសខ្ញុំថាខ្ញុំជាដ្រូនខ្ពស់ជួនកាលទាបអីចឹងណាបាទអញ្ចឹងបងប្អូនអាចទស្សនាបានច្បាស់បាទគឺសម្រាប់បងប្អូនដែលមាន TV ធំណាបាទទស្សនាគឺច្បាស់តែម្ដងដោយសារវីដេអូខ្ញុំថតដល់កម្រិត 4K បាទអញ្ចឹងអាចទស្សនាច្បាស់ត្រជាក់ភ្នែកតែម្ដងបាទឥឡូវនេះខ្ញុំជាដ្រូនចាប់ពីភូមិខ្ទមជ្រុំមកខាងអនុវិទ្យាល័យរហ័សទឹកបាទឲ្យបងប្អូនឃើញអំពីទស្សនវិជ្ជានាពេលបច្ចុប្បន្ននេះតែបងប្អូនប្រជាពលរដ្ឋយើងរស់នៅម្ដងគាត់ចាប់ផ្ដើមធ្វើហើយបងប្អូនធ្វើផ្ទះធំអូខេដបូលខៀវនោះស្អាតធ្វើថ្មីបងប្អូនបាទគឺផ្ទះធំមែនទែនបាទប្រទេសកម្ពុជាយើងអភិវឌ្ឍណាស់ឥឡូវបងប្អូនទីតាំងនេះពីមុនមិនសូវជាមានផ្ទះប្រមាណទេបាទតែមកក្រឡេកមកមើលទស្សនវិជ្ជានាពេលបច្ចុប្បន្នផ្ទះគឺជាប់គ្នាតែម្ដងហើយធំបាទផ្ទះតូចមើលទៅតែ2-3ឆ្នាំទេបងប្អូនផ្ទះដូចអាតូចចេះអាចឡើងជាផ្ទះថ្មឬក៏ផ្ទះឈើធំជាងនេះជាមិនខានបងប្អូនបាទហើយសាលាអនុវិទ្យាល័យរហ័សទឹកនៅខាងមុខនោះបាទគេកំពុងតែកសាងនៅសាលាអនុគារ2ខ្នងទៀតបាទគឺដើម្បីឲ្យសិស្សបានរៀននៅអគារថ្មីហើយទៀតហើយនៅសាលាអនុវិទ្យាល័យរហ័សទឹកហ្នឹងទឹកលិចរាល់ឆ្នាំតែម្ដងបងប្អូនបាទឆ្នាំនេះក៏លិចខ្លាំងដែរប៉ុន្តែលិចបានយូរបងប្អូនលិចត្រឹមតែមួយសប្ដាហ៍គឺស្រកទៅវិញបាទឥឡូវនេះខ្ញុំជាដ្រូនមកដល់អនុវិទ្យាល័យរហ័សទឹកហើយ
màនៅtrong video nó trong hai nhằm pi tậtភាពវាស្រាវដែលបងប្អូនយើងរកគ្រោះដោយទឹកចំនួនជនលិចនៅខាងបាទកាលពីខែ10ខែ11ហ្នឹងឥឡូវនេះកន្លែងម្ដុំហ្នឹងគឺអត់ទាន់ធ្វើការទេដោយសារទឹកនៅច្រើនបាទឥឡូវខ្ញុំជាដល់អនុវិទ្យាល័យរហ័សទឹកហើយបាទនេះគឺផ្លូវលេខ160បងប្អូនបាទគឺអាចធ្វើដំណើរឆ្ពោះទៅខាងស្រុកបាទខាងព្រំដែនថៃបងប្អូនព្រំដែនថៃឬក៏ទៅមុខត្រង់ទៅខាងក្រុងសេរីសុភ័ណ្ឌទៅខាងអូស្ងួតទៅខាងស្រុកអំពើប្រៃគឺទៅបានទាំងអស់តែម្ដងផ្លូវកស៊ូឥឡូវមានសឹងគ្រប់កន្លែងបងប្អូននៅប្រទេសកម្ពុជាយើងបាទគឺគ្រប់ច្រកល្ហកហើយផ្លូវបអកកស៊ូក៏ជិះស្រួលដែរបងប្អូនគឺក្រាលគ្រូក្រហមអញ្ចឹងបងប្អូនឥឡូវនេះយើងក្រឡេកមកមើលទស្សនវិជ្ជានៅបាទសាលាបឋមសិក្សារោហៈទឹកឃុំរហ័សទឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនាពេលបច្ចុប្បន្ននេះសាលា1 2 3 4 5ខ្នងបងប្អូនប៉ុន្តែសាលាដូចអាចាស់នោះរៀនអង្កើតទេដោយសារវាពុកនេះជាងរៀនអង្កើតធ្វើសាលាបាទថ្មីឲ្យសិស្សសាលានេះគឺសាលាបឋមសិក្សាបងប្អូនមានអនុវិទ្យាល័យlâuមានការក្រាលការ៉ូក្រាលអីគឺធ្វើឲ្យសិស្សហ្នឹងមានកន្លែងលេងអញ្ចឹងគួយលេងក៏បានឈរលេងក៏បានបាទទីធ្លាគឺល្អមែនទែនបាទឥឡូវចូលមកដល់មួយទៀតហើយទីតាំងទៀតគឺវត្តប៉ោយចាបាទគឺវត្តទេពសទ្ធារាមប៉ោយចាដែលជាប់នឹងចិត្តរង្វង់មូលរហ័សទឹកដែរបងប្អូនខ្លះគាត់ច្រឡំថានេះវត្តរហ័សទឹកបងប្អូនបាទវត្តរហ័សទឹកប៉ុន្តែមិនមែនទេបងប្អូននេះគឺវត្តទេពសទ្ធារាមប៉ោយចាវត្តរហ័សទឹកគឺទៅនៅមួយទៀតបងប្អូននៅខាងមុខនៅចេញពីរង្វង់មូលនឹងបាត់ទៅខាងជើងបាទគឺបាត់ស្ដាំគឺទៅខាងវត្តរហ័សទឹកវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជានៅខាងបាទទៅខាងវត្តរហ័សទឹកបងប្អូនដែលមកពីមិនថាទាំងក្នុងនិងក្រៅទេគាត់ច្រឡំបាទគាត់មកបននឹងថាមកវត្តរហ័សទឹកគាត់ច្រឡំថាវត្តនេះវត្តរហ័សទឹកអត់មែនទេបងប្អូនវត្តនេះគឺវត្តទេពសទ្ធារាមប៉ោយចាមួយឈ្មោះវត្តប៉ោយចាវត្តរហ័សទឹកគឺនៅខាងនោះទៀតបាទចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជាចាប់ពីនេះទៅរហូតដល់ខាងវត្តរហ័សទឹកវត្តពោពីដើមហ្នឹងដើម្បីបង្ហាញអំពីទស្សនវិជ្ជានាពេលបច្ចុប្បន្នចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទឥឡូវវីដេអូខ្ញុំបាន13នាទីហើយបងប្អូនខ្ញុំថយត្រូនមកក្រោយនេះវាស្រែដ៏ធំល្វឹងល្វើយតែបងប្អូនយើងរងគ្រោះដោយទឹកចំនួនជនលិចគឺអត់ទាន់ស្រកទេបងប្អូនហើយមិនអាចធ្វើស្រែបានទេសារទឹកនៅច្រើនបាទចឹងខ្ញុំនឹងបន្តថតតែបន្តិចទៀតទេខ្ញុំនឹងបញ្ចប់វីដេអូបាទព្រោះវីដេអូខ្ញុំមានរយៈពេលបាទឥឡូវនេះបាន13នាទីហើយជើងវីដេអូខ្ញុំក៏ជិតដល់ទីបញ្ចប់ផងដែរបាទក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់គ្នាផងដែរដែលបានចូលរួមទស្សនាវីដេអូយើងខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាសូមមានសុខភាពល្អតំណាងបណ្ដាជួបតែសុខសុវត្ថិភាពតាមផ្លូវរកស៊ីទទួលទានមានសុភមង្គលនិងក្តីសុខក្នុងគ្រួសារជានិរន្តរ៍តទៅផងដែរកុំភ្លេចរងចាំតាមដានទស្សនាវីដេអូថ្មីជាបន្តទៀតផងដែរខ្ញុំនឹងចែករំលែកទស្សនវិជ្ជាផ្សេងៗនៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរពេលនេះខ្ញុំបាទវិជ្ជរិនបាទក៏សូមអរគុណបាទសូមជម្រាបលា